ចាសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាថ្ងៃនេះផងដែរនាងខ្ញុំសូមលើកយកអត្ថបទតកតងជាមួយនឹងហោរាសាស្ត្រចាមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាចាបានជម្រាបផងដែរចាដល់មានចំណងជើងថាឆ្នាំកុលនិងម្សាញ់មានសិរីសួស្តីក្នុងសប្តាហ៍ថ្មីអាចឆ្នាំជូតពកថោះឆ្លូវរងកុំបងអង្ជូប្រញាប់អានហើយធ្វើរឿងនេះភ្លាមចាឆ្នាំកុលលៀបធំចាំងចូលក្នុងជីវិតមានហុងស៊ុយល្អនៅហេងឡើងខ្ពស់សម្បូរលុយចាយនិងមានលៀបធំដតៃទៀតចូលមកក្នុងពេលដំណើរគ្នាតាមជើងលេខបានកំណត់ថាអ្នកកើតឆ្នាំនេះមានលៀបមានជ័យលុយធំចូលមកហៀដៃនៅក្នុងកំឡុងពេលនេះនិងជាអ្នកមានបញ្ញាវៀងវៃអាចសម្រេចរាល់ការងារល្អប្រសើរ Comment 222រួចសែចាញ់ជាប្រញាប់ចាឆ្នាំជូតលៀបធំទាំងពួងនឹងហូរចូលដូចទឹកការងាររកស៊ីអ្វីបានដូចប្រាថ្នាពណ៌នៃលៀបសំណាងពណ៌ខៀវលេខនៃលៀបសំណាងលេខ89លោកអ្នកមានលៀបមានជ័យមានលុយហូរហៀរការរកទទួលទានគ្រប់ច្រកល្ហកបានទទួលផលហួរពីការស្មានប្រាក់ចូលមកគ្រប់ពីទិសទីអ្នកប្រកបការងាររកស៊ីជួញដូរបានផលចំណេញកប់ក្តោង Comment 678រួចសែចិញ្ចាប្រញាប់ចាឆ្នាំពុកលៀបធំចាំងចូលក្នុងជីវិតមានហុងស៊ុយងៅហេងល្អចាឡើងខ្ពស់សម្បូរលុយចាយនិងមានលៀបធំដតៃទៀតចូលមកក្នុងពេលដំណើរគ្នានេះតាមជើងលេខបានកំណត់ថាអ្នកកើតឆ្នាំនេះមានលៀបមានជ័យលុយធំហូរមកហៀដៃនៅក្នុងកំឡុងពេលនេះនឹងជាអ្នកមានបញ្ញាវៀងវៃអាចសម្រេចរាល់ការងារល្អប្រសើរចាខមមិន168ដើម្បីឲ្យមានលៀបមានជ័យហូរចូលមិនដាច់ចាឆ្នាំម្សាញ់លេខនៃលៀបសំណាងលេខ67ពណ៌នាំសំណាងលឿងតាំងពីប្រលប់ថ្ងៃនេះរហូតដល់ព្រឹកស្អែកជាពេលវេលាមាសចាមានលៀបមានជ័យមានលុយហូរហៀររាល់ការងាររកទទួលទានបានផលល្អចាចូលមកគ្រប់ទិសទីរីឯការរកស៊ីជួញដូរវិញកាក់កបកាន់តែខ្លាំងបើមានការបើកមុខរបរថ្មីផងគឺពិតជាល្អបំផុតសម្រាប់ឱកាសពិសេសនេះ Comment 234រួចសែចាញ់ជាប្រញាប់ចាឆ្នាំថោះរិស័យឡើងគពូត្រដែតមានតែភាពស្រស់ស្រាយនិងស្នាមញញឹមជានិច្ចនៅកំឡុងពេលនេះបើលោកអ្នកចង់ពឹងពាក់ឬខ្ចីបុលប្រាក់ពីអ្នកណារមែងហត់ផ្លែផ្កាតបមកវិញគ្រប់យ៉ាងគឺគបប្រសើរបើអ្នកប្រកបរបររកស៊ីជួញដូរវិញនោះទោះចេញធ្វើចំនួនទីចិត្តទីឆ្ងាយមានការលូតលាស់ទៅមុខជានិច្ចឯផលកំរៃទៀតសោតក៏ចូលមកយ៉ាងក្រាស់ក្រាលគួរជាទីកក់ក្ដៅការធ្វើដំណើរទៅទីជិតឆ្ងាយជួបតែសុខសេមសានទាំងពេលទៅនិងត្រឡប់មកវិញចំពោះសម្ព័ន្ធភាពស្នេហាប្រុសស្រីមានតែការយល់ចិត្តគ្នាល្អណាស់ Comment 125រួចសែចាញ់ជាប្រញាប់ចាឆ្នាំរោងដួងរិស័យរបស់លោកអ្នកឡើងខ្ពស់ត្រដែតមានជោគជ័យមានសិរីសួស្តីបវរមហាប្រសើរហើយដំណើរជីវិតមានភាពសុខដុមគាប់ប្រសើរណាស់នៅចំឡោះពេលនេះបើលោកអ្នកចង់ទំនាក់ទំនងការងារឬតាក់ទងបញ្ហាប្រកាសធ្វើអ្វីមួយរមែងទទួលបានជោគជ័យភ្លាមភ្លាមច
ចំណែកអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញចំណេញកັບក្តោងរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីមានតែភាពផ្អែមល្ហែមស្រស់ស្រាយនឹងគ្នាជានិច្ច comment 989រួចសែចេញជាប្រញាប់ចាចឹងតកតងនឹងអត្ថបទហោរាសាស្ត្រនេះផងដែរចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅព័ត៌មាន2 channel link ខ្ញុំផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី channel link ខ្ញុំផងដែរចាសូមអរគុណសូមគោរពលា